ដឹងថាឆាយចឹងស៊ីច្រើនតែគ្មានធ្វើការងារប្រហែលនេះម៉ែនឹងដឹងទុកដល់ការទៀតបើដេកពីម៉ោង9ម៉ោង10ចង់ងើបផងឆាយឆាយចេញពីផ្ទះពូអូនពូកុំដេញខ្ញុំឲ្យពូអត់ទេចេញទៅខ្ញុំចង់ខ្ជិលឲ្យពូចេញពូខ្ញុំទៅនៅណាចេញងើបឆាយឆាយងើបអូយពូខ្ញុំបងកុំដេញខ្ញុំឲ្យពូខ្ញុំចង់ខ្ជិលឲ្យពូចប់ស៊ីច្រើនហើយស៊ីច្រើនខ្ជិលអីដេញទៅណាដេញយកសាប់យកសាប់យកសាប់ឃើញអីខ្ញុំសក់ឃើញពួកឯងដេញខ្ញុំចេញថាខ្ញុំខ្ជិលអូយអត់ខុសអីផងតែអាណាដេញទៅណាដល់ផ្ទះឯនេះទៅរើអីវ៉ាន់រើអីចុះដល់ផ្ទះអើអូយខំទៅភ័យយកសពសោះមកអូយជួយវ៉ាន់នេះសំបើមែនគេពួកឯងឲ្យខ្ញុំមិននៅឯនឹងធ្វើវ៉ាន់ខ្ញុំនឹងអីវ៉ាន់ណៃហ្នឹងចាងាប់ហើយមិនទាន់ដឹងថាមកនៅជាមួយពូបានប្រហែលខែផងអីវ៉ាន់នេះក៏សំបើមែនហ្នឹងណោពួកឯងមានដំណងដេញខ្ញុំមែនមិនទាន់បានអីហងដឹកខ្ញុំយកសពចឹងអេវាដេញអីប៉ុណ្ណឹងវាសំបើមែនអញម្ចាស់ផ្ទះហ្នឹងតាមអាវ៉ាលីឯងគូតើទៅបានទេតើរើចូលផ្ទះទៅខ្ញុំនឹកស្អីចឹងហើយពូជិះជុំច្រើនអបាយពូហើយផ្ទះប្រពន្ធណានៃអាក្នុងក៏ធំអាក្រៅក៏ធំហើយយើងនៅតែពីរនាក់ហ្នឹងពូអើហើយវាម៉េចខ្ញុំសួរមកហួយពូខាងក្នុងផងខាងក្រៅផងខ្ញុំធ្វើអត់តាន់អីទៅពូធ្វើអត់ស្អាតអីទៅអើធ្វើសិនទៅមួយថ្ងៃបោះខាងនេះមួយថ្ងៃបោះខាងនោះជូតខាងនេះថ្ងៃក្រោយធ្វើខាងមុខអីចឹងទៅបើថានេះរកគេម្នាក់ពីរនាក់ទៀតមកជួយគ្នាមកពូខ្ញុំធ្វើម្នាក់ឯងធ្វើមិនអស់ឥឡូវធ្វើបានបានបើថាមិនបានទេឯងទៅរមមនុស្សផ្សេងមកទៀតពូឃើញឯងរត់តែដេញខ្ញុំចេញចឹងហ្មងធ្វើក៏បានដែរប៉ិនមិនខ្ញុំសុំឡើងប្រាក់ខែ50រៀលទៀតមកពូថាធ្វើល្អទៅឯងឡើងលើនឹងទៀតនោះគេរត់តែផ្ទះធំនៅម្បាននេះប៉ុណ្ណាណៃរអារអាបងអូឆាឆាយបាក់ទៀតទេមើលគេហ្នឹងឯងក៏សំបើម៉ែទៅនៅផ្ទះម៉ែខ្ញុំពីថ្ងៃហីដល់ពេលឥឡូវបានមកនៅផ្ទះថ្មីរៀងធំធ្វើអត់ស្គាល់ណាគេអត់បានមើម៉ាញ៉បើទ្វារលឿនបើទ្វារគេមកតែអីមើសួរភ្លៀងខ្ញុំមកផ្ទះប្អូនខ្ញុំមកបានហេម៉េចចុះបើពូអត់មានប្រាប់ថាពីណាគេមកផងខ្ញុំមិនហ៊ានបើទ្វារចុះណែខ្ញុំឥឡូវហ្នឹងពូរោពូវាប្រកាសបើទ្វារមិនធ្វើញ៉ៃញ៉ៃច្បាប់ទៅលប់មកម៉េចអីធម្មតាក៏មានការអនុញ្ញាតពីម្ចាស់ផ្ទះបានហ៊ានបើទ្វារចូលអើយអនុញ្ញាតស្អីផ្ទះអូនអញសោះហ្នឹងបើទៅបងបងបងនឹងចូលអីចូលអនុញ្ញាតអីលើកនឹងលើកទី1លើកក្រោយមកតើមានដំណឹងណាឲ្យចូលសំបើណាអូអីនៅតែគេចឹងហីអីគូខ្លាំងម៉េចម្នាងណែញ៉ាំទឹកទៅទៀតណាឥឡូវតើមានការអនុញ្ញាតបានចូលកើតណាបដៅផងកុំសឹងសំបើពេកអីគេនឹងនិយាយរឿងអីបងបានឡើងត្រូវឲ្យទួតពើងនិយាយរឿងអីនិយាយរឿងអីនិយាយរឿងមីកឆាយនេះហេតុអីបានបងឲ្យនឹងកូនមកនេះវាអត់ឲ្យចូលផ្ទះវាថៃវាអូខ្ញុំប្រាប់វានឹងបដៅវាថាបើមានអ្នកណាមិនស្គាល់នឹងកុំឲ្យបើកទ្វារចូលផ្ទះផ្ដាស់ទីលូខ្ញុំមួយម៉ែលស្ពីក្របបែកមកហើយខ្ញុំមិននឹងកូននឹងវាអត់ស្គាល់ដែរទៅនៅផ្ទះខ្ញុំពីថ្ងៃដែរនេះអូខេលូវាចាំងថ្ងៃចាំងអីមើលមិនច្បាស់នឹងហើយស្អីគេមើលមិនច្បាស់មីកឆាយនេះអាយុ80 90មែនមែននឹងនឹងខ្ញុំទៅប្រកាន់វាទៅប្រកាន់នេះអានតែបានផ្ទះថ្មីប៉ុណ្ណានៅនេះធ្វើមានច្បាប់ទៅលក់អីអូនិយាយចឹងគិតមកផ្ទះទុំកលែងគ្រឿងកូនហូចទៅផ្ទះស្អាតស្អាតនេះបងខៃមកនោះ999ក្នុងមួយខែ999ដុល្លារក្នុងមួយខែអាចគេយកការមិនមិនអូគេអត់យកការ810ខែ810ខែប៉ុន្តែយកបង់ប្រហែលខែប្រហែលឆ្នាំមកគេឲ្យយើងចូលនៅបង់ភ្លៀងនៅភ្លៀង
ទិញវាចូលនៅខ្ញុំបងទិញវាយោលុយដែរតាខ្ញុំមិនខ្ញុំគឺដងព្រេងអានេះគេជីកប្រហែលខែណែព្រេងធម្មជាតិទៀតមិនគេជីកទេអត់ជីកទេធម្មជាតិគេតែស្មានគេជីកនឹងប្រហែលខែប្រហែលព្រេងអានចឹងឃើញដើមឈើហ៎មើលតើដំឈូគឺសុទ្ធតែប៉ុណ្ណិតប៉ុណ្ណិតហើយសួននៅបរិយាអមរីនឹងប្រហែលម៉ែគូវែងសួន1000ម៉ែត្រណោះ1000ម៉ែត្រអើអូយសบายរត់លេងណានេះងាយហើយនេះសំខាន់ដល់ចិត្ត30ម៉ាក្រូទៀតហ្នឹងហើយមកប្រិចដល់សួនបានដាក់ផ្ទះនេះឥឡូវបងពឹងទៅមើលខាងក្នុងមើលទាំងក្រៅជុំមើលតិចមើលទៅGranilla Amori រចនាបថ Neo Classic បែបបុរាណក្រិចជាទីពេញនិយមបំផុតនៅអឺរ៉ុបក្នុងបរិបទប្រណិតថ្លៃថ្នូរនិងមានផាសុកភាពដែលមានបន្ទប់គេង5បន្ទប់ទឹក5ជាមួយលក្ខខណ្ឌពិសេសដូចជាបង់រំលោះត្រឹមតែ999ដុល្លារក្នុងមួយខែរំលោះ18ខែគ្មានការប្រាក់អេងភ្លាមចូលនៅភ្លាមមានសួនដងព្រៃធម្មជាតិតែមួយគ្មាន2សួនច្បារ1000ម៉ែត្រលើជិតផ្សារម៉ាក្រូជ្រោយចង្វាព័ត៌មានលម្អិតសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0789099999និង Facebook Page Borei Amori